chúng ta khơi đồng lại tê nực khơi nhung tai về ai cả ru mân đôi nhung tai phơ mất nâng bánh hà nôm nẹn kịch ai cả bực xa các bài mân ung đôi nhung tơ tai ở đồng lại ខ្ញុំចាំអារម្មណ៍សល់ដែលគេត្រូវការខ្ញុំពេលដែលគ្មានគេក្បែរអ្នកយកក្តីស្រឡាញ់ខ្ញុំលែងសើអ្នកធ្វើឲ្យខ្ញុំខ្លាចនឹងស្គាល់អ្នកណាចុំវិញខ្លួននៅពេលធ្វើចិត្តអត់ទេណារ៉ូស្ដាប់បងសិនណារ៉ូខ្ញុំមិនស្ដាប់ខ្ញុំមិនស្ដាប់ហេតុអីក៏ធ្វើរឿងបែបនេះកើតឡើងចំពោះខ្ញុំនេះខ្ញុំមិនទាន់បានត្រៀមចិត្តហើយខ្ញុំក៏មិនទាន់បានគិតថាមានស្នេហាជាមួយភិរៈដែរហេតុអីក៏មានរឿងនេះកើតឡើងរវាងយើងរ៉ូបងសុំទោសពិតមែនគឺមុននេះរ៉ូស្រាប់តែគេងលក់ហើយក៏ហើយក៏យ៉ាងម៉េចទៅនេះទោះបីជាខ្ញុំធំឡើងនៅបរទេសក៏មិនមែនគ្រប់យ៉ាងវាត្រូវងាយៗបែបនេះដែររោបែបនេះណាបងសន្យាណាបងសន្យាថានឹងលែងលះជាមួយប្រពន្ធបងពួកយើងនឹងរៀបការជាមួយគ្នាណារោខ្ញុំធ្វើមិននឹងទុកចិត្តបានទេពាក្យសម្ដីបែបនេះណាគឺទុកចិត្តបានគឺអញ្ចឹងណាឥឡូវចាប់ពីពេលនេះតទៅគ្រប់យ៉ាងដែលជារបស់បងគឺរស់មានចំណាយទាំងអស់មានចំណាយយ៉ាងម៉េចទេអូខេណានេះណារយឡានមួយរបស់បងទៅប្រាំងកាចុះចាត់ទុកថានេះជាឡានរបស់ខ្លួនឯងនេះជាកដូបញ្ចាំចិត្តដែលបញ្ជាក់ថាបងពិតជាស្មោះនឹងរស់អូនេះគិតយកសម្ភារៈនេះយកមកអស់ទាំងខ្ញុំបែបនេះផងហ៎ប៉ាម៉ាក់ខ្ញុំមានលុយចាយមិនអស់ទេគ្រាន់តែឡានមួយហ្នឹងចង់មកចង់ចិត្តខ្ញុំហ៎ចុះចុះនៅអ្វីដែលខូចខាតមកលើខ្ញុំនេះហ៎សុំទោសរស់បងមិនមានចេតនាបែបនឹងទេតែរស់ក៏ស្រឡាញ់បងដែរត្រូវទេបើរស់ស្រឡាញ់បងដែរចាត់ទុកថានេះជាការចាប់ផ្ដើមនៃការស្រឡាញ់គ្នាបងធានាឲ្យរយៈពេល2សប្ដាហ៍ក្រោយពេលដែលបងដោះស្រាយបញ្ហាជាមួយអតីតភរិយារបស់បងចំនេះហេតុអីក៏ហៅថាអតីតភរិយាបើមិនទាន់បានលែងលះគ្នាផងបញ្ញាប់ហៅបែបនេះទៅហើយគឺនិយាយទុកមុនឲ្យហើយព្រោះយ៉ាងណាបងគង់តែមករស់ដោយពេញច្បាប់ខ្ញុំមិនទាន់ដឹងថាត្រូវសម្រេចចិត្តបែបណាទេខ្ញុំសុំពេលគិតមើលសិនឥឡូវចេញពីបន្ទប់នេះសិនទេខ្ញុំមានអារម្មណ៍ថាឈឺក្បាលខ្ញុំចង់នៅម្នាក់ឯងអូខេអូខេរ៉ូចាំសិនទេនេះហេតុអីចាយមកទាំងកណ្ដាលថ្ងៃត្រង់អញ្ចឹងអូគិតថាឲ្យមករកពេលជប់មែនទេគឺបារម្ភពីក្មួយរបស់ខ្ញុំខ្លាចមានរឿងអីកាត់ឡើងមិនល្អបើភ្នំមិនល្អសោះហើយនេះ
រកគីនៅដៃទេអូរកគីនៅតែចាយប៉ុន្តែចាយកុំទាន់អាចទៅជួបរស់នៅពេលនេះអីហឺហេតុអីទៅមានរឿងអីមែនទេហេតុអីក៏ភិរៈចុះមកបណ្ដាបិទលាវអាបណ្ដានេះកុំប្រាប់ខ្ញុំថាចាយធ្វើចិត្តអត់តិចគឺខ្ញុំនឹងរងគឺខ្ញុំនឹងរស់ស្រឡាញ់គ្នាហើយថាម៉េចបាទគឺខ្ញុំនឹងរស់ស្រឡាញ់គ្នាហើយតទៅខ្ញុំនឹងខ្លាចជាក្មួយប្រសាររបស់ចែខ្ញុំត្រូវហៅអ្នកមីងមិនទេចែអេកុំប្រញាប់បែបនេះខ្ញុំនឹងមិនតន់ជួបស្ដាប់សម្ដីក្មួយខ្ញុំផ្ទាល់នៅឡើយទេគួរតែហៅគេចុះមកនិយាយជាមួយខ្ញុំសិនរ៉ូសហេឈប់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 សិនចែធ្វើចិត្តអត់តិចសិនពេលនេះរស់គេកំពុងតែខឹងនឹងខ្ញុំរកគេកំពុងតែមិនសប្បាយចិត្តជាមួយនឹងខ្ញុំហេតុអីធ្វើអីឲ្យគេមិនសប្បាយចិត្តអឺគឺចែនេះជាទឹកចិត្តរបស់ខ្ញុំសូមចែយកទៅចាត់ចែងជួយទិញកាដូឬក៏ធ្វើអ្វីម្យ៉ាងឲ្យរស់ឲ្យគេសប្បាយចិត្តឲ្យគេសប្បាយឡើងវិញផងពីព្រោះថាខ្ញុំបារម្ភខ្លាចរស់គេមិនទុកចិត្តខ្ញុំមិនទាន់ស្រឡាញ់ខ្ញុំខ្ញុំមិនហ៊ានឲ្យអីគេនៅក្នុងពេលនេះទេតែបើចាយជាអ្នកឲ្យប្រហែលជាគេសប្បាយចិត្តជាងហើយចង់ឲ្យខ្ញុំធ្វើអីដើម្បីគេទៅគឺចាយធ្វើអីក៏បានដែរឲ្យតែរកគេសប្បាយចិត្តហើយមានអារម្មណ៍ថាទទួលបានភាពកក់ក្ដៅនិងការស្រឡាញ់ពីខ្ញុំពិតប្រាកដខ្ញុំសន្យាណាចាយចាយត្រូវតែទុកពេលឲ្យខ្ញុំក្មួយស្រីរបស់ចែពិតជាបានអន្ទងស្នេហ៍ស្មោះពីខ្ញុំពិតមែននេះប្រុសព្រីនារីមានស្នេហ៍ស្មោះដែរហ៎គឺពិតជាស្មោះពិតមែនខ្ញុំមិនដែលស្មោះនឹងស្រីណាដូចជាក្មួយរបស់ចែទេខ្ញុំបដិញ្ញាចិត្តថាខ្ញុំនឹងធ្វើគ្រប់យ៉ាងរហូតទាល់តែបានរៀបការជាមួយនឹងរស់សូមចែជួយនិយាយល្អពីខ្ញុំនៅចំពោះមុខរស់ផងនិយាយល្អហ៎ចុះយើងមានអីល្អឲ្យខ្ញុំនិយាយទេក្រិនទីឲ្យថាល្អក្រែងចែកក៏ទុកចិត្តខ្ញុំជឿជាក់លើខ្ញុំមែនទេទើបចែកផ្ញើរស់នៅទីនេះហើយក៏ព្រោះតែយល់ថាភិរិយឯងនឹងជាមនុស្សល្អនឹងហើយទើបដាច់ចិត្តឲ្យក្មួយមកស្នាក់នៅទីនេះតែមិននឹកស្មានថាភិរិយឯងនេះទៅជាបែបនឹងទៅកើតតែមិនអីទេបាក់ជ្រុលជាមានការពុះពីបែបនេះទៅហើយខ្ញុំនឹងជួយនិយាយជាមួយក្មួយស្រីខ្ញុំឲ្យណាឲ្យប្រកាសទៅថាស្មោះនេះបានលុយប៉ុន្មានទេកំពុងតែនៅខាងក្រៅមែនទេខ្ញុំបានឃើញចៃនៅខាងក្រៅចៃឡើងមកបន្ទប់ខ្ញុំឥឡូវមកឡើងមកបន្ទប់ខ្ញុំឥឡូវមកណាខ្ញុំមានការសំខាន់ចង់និយាយជាមួយអូខេហើយវាស្អីឯងហ្នឹងមិនក៏តក់កហល់យ៉ាងនេះចៃត្រូវតែតក់កហល់ហើយព្រោះចុះតុនធំណាស់ចៃចាក់កលឹះទ្វារសិនទេចៃគ្រប់យ៉ាងធ្វើទៅតាមផែនការរបស់ចៃហើយតែខ្ញុំពិតជាចម្លែកចិត្តខ្លាំងណាស់ថាគេស្រាប់តែមកអះអាងថានឹងលែងប្រពន្ធគេមករៀបការជាមួយនឹងខ្ញុំចុះបើរឿងដែលខ្ញុំកុហកគេថាថាជាកូនរបស់អនិច្ចជនខ្លាំងៗនឹងត្រូវបែកកាននោះវានឹងទៅជាយ៉ាងណាទៅវាគ្មានទៅជាយ៉ាងណាទេតម្រាំតែដល់ពេលនោះអញក៏បានលុយបានកាក់បានគ្រប់យ៉ាងមកល្មមសំរុំដែលអាចនឹងកសាងជីវភាពរស់នៅបានសំរុំហើយឯងចាំបាច់តែឈឺក្បាលហាក់កន្ទុយស្អីព្រោះតែរឿងបែបហ្នឹងសំខាន់ពេលនេះយកអ្វីដែលគួរឲ្យយកបានសិនមកអូមែនហើយនិយាយរឿងចុះអីដែលគួរចុះនេះ
អំបាញ់មិញខ្ញុំបានឃើញគេឲ្យលុយទៅចៃប៉ុន្មានទេហើយចៃនឹងឲ្យមកខ្ញុំប៉ុន្មានដែរណែអញក៏មិនចេះដឹងរឿងតខ្លួនរបស់យើងណាគេឲ្យយើងវាជាចំណាច់របស់យើងវាមិនពាក់ព័ន្ធអីជាមួយនឹងអញទេអោះចៃនិយាយបានដល់របៀបណាហ្នឹងគេឲ្យចៃព្រោះតែខ្ញុំបើគ្មានខ្ញុំស្មានតែគេឲ្យចៃអ្ហ៎ហើយនេះចៃគិតចង់លេបតបាក់តែម្នាក់ឯងអញ្ចឹងឯងយ៉ាកុំភ្លេចថាអ្នកណានាំអញទៅធ្វើប៉ាសពតអ្នកណាបង្រៀនអញនិយាយភាសាអង់គ្លេសអ្នកណាដាក់ឈ្មោះឲ្យអញថារ៉ូសហើយអ្នកណាដែលបង្កើតប្រវត្តិរូបថ្មីឲ្យអញនោះអញគ្មានសិទ្ធិមកទាមទារអ្វីដែលយើងមិនត្រូវឲ្យអញនោះទេអញយកតែចំណែកណាដែលគិតថាស័ក្តិសមនឹងឲ្យអញប៉ុណ្ណោះកុំឆាប់ភ្លេចកំណត់ខ្លួនអញពេកហើយក៏កុំដំឡើងរឹកដំឡើងពីធំស្មៅយើងឲ្យសោះណាយើងគម្រាមអញទុកជាមុនមិនអាចមកធ្វើបែបនឹងដាក់យើងជាដាច់ខាតអ្វីដែលគេឲ្យមកយើងគឺជារបស់យើងអ្វីដែលគេឲ្យទៅឯងគឺជារបស់ឯងឯងរក្សាតែអ្វីដែលឯងទទួលបានដោយផ្ទាល់ទៅបានហើយអូហូចៃបែបនេះអានហ្វែរខ្លាំងណាស់បើចៃនិយាយបែបនេះតាំងពីដំបូងខ្ញុំក៏មិនចោះទុនធំដល់ថ្នាក់នេះដែរនេះខ្ញុំដេកជាមួយគេទាំងមូលណាអូយខ្លួនឯងនេះស្អាតស្អំឬក៏អត់ហេតុអីក៏ធ្វើដូចជាខ្លួនឯងនេះខាត់បងណាស់អញ្ចឹងពីមុនអញតែដេកជាមួយនឹងអ្នកផ្សេងមិនទាំងបានស្អីផងអញមិនក៏មិនមត់នេះអញឡើងកលៀបឡើងត្រឹងហើយអញមកនិយាយខាត់បងស្អីចោះទុនស្អីឯងបានហើយក៏មិននាំយើងលោឡានាំតែបាយការលឺរឿងដល់គេធ្វើខ្លួនឲ្យត្រឹមត្រូវទៅមានការអីចាំទូរស័ព្ទរកយើងប្រឹក្សាហើយត្រូវចងចាំណាអ្វីដែលគេឲ្យទៅឯងវាជារបស់ឯងអ្វីដែលគេឲ្យមកយើងវាជារបស់យើងយល់ទេឯងពូកែទៀមទៀមបានច្រើនប៉ុណ្ណាក៏យកតែចៃលេជាមនុស្សកលិចកលុចខ្លាំងណាស់ដំបងល្អនឹងខ្ញុំធ្វើឲ្យខ្ញុំជឿស្លងអស់ពីចិត្តពេលនេះចាប់ផ្ដើមបញ្ចេញចរិតបញ្ចេញកតុយមកហើយធាតុពិតទៅគឺអាត្មានិយមជាប់ផលប្រយោជន៍ជាធំបោកឲ្យខ្ញុំដេកជាមួយគេហើយខ្លួនអញរកវិធីចោះចាជាមួយគេបានលុយធំដំបងស្មានតែគិតនឹងបារម្ភខ្ញុំធាតុពិតគឺបែបនេះទេចំណែកអាគាត់ម្នាក់នោះក៏មិនជាល្អប៉ុន្មានដែរស្រួលមិនស្រួលអាចនឹងគិតថាតោងស្រឡាញ់ខ្ញុំព្រោះតែខ្ញុំជារូសកូនអនេកជនដល់ពេលដែលដឹងថាខ្ញុំមិនមែនគឺប្រកាសជាបកស្បែកខ្ញុំឬក៏អាចនឹងធ្វើអ្វីលើសនឹងក៏ថាបានដែរមនុស្សពីរនាក់នេះគឺសុទ្ធតែមិនគួរឲ្យទុកចិត្តហើយនឹងគួរឲ្យខ្លាចជាទីបំផុតបែបនេះខ្ញុំមិនអាចទ្រាំនៅក្នុងបរិយាកាសបែបនេះយូរបានទេត្រូវតែធ្វើអីម្ចាំងឲ្យគេចេញពីទីនេះឲ្យបានលឿនបំផុតអូជម្រាបសួរថាកែអេអូយអញមកទីនេះធ្វើស្អីទៅគេមករកការងារធ្វើចង់បដូរការងារនឹងនេះការងាររបស់ឯងមានហើយថែរក្សាភ្នៀវរបស់ឯងឲ្យបានល្អទៅភ្នៀវស្អីទៅខ្ញុំជាកូនអនេកជនខ្ញុំចូលចិត្តដើរលេងសប្បាយខ្ញុំចង់មានស្នេហានេះគឺជាការងារដែលខ្ញុំត្រូវធ្វើបិទមុខរបស់ឯងទៅហើយត្រឡប់ទៅខុនដូឬក៏ផ្ទះវិឡានោះវិញទៅវាមិនមែនជាផ្ទះរបស់ខ្ញុំទេចៃចង់ឲ្យខ្ញុំស្លាប់អង្គៀមចាក់នៅទីនោះមែនទេខ្ញុំធុញណាអូហូនេះមិនក្មេងស្រីសុភីប្រៀបសានិយាយមិនចាញ់សំឡេងកាពីម្សិលមិញថ្ងៃនេះវាក៏ស្រែកកោកកោកដូចជាគោរុញអញ្ចឹងឯងក៏មកប្រហើនដាក់ជើងណាប្រយ័ត្នជើងចិត្តការឯងចង់ធ្វើស្អីខ្ញុំបានហើយយើងមិនត្រូវការឆ្លោះជាមួយឯងទេអញប្រញាប់ត្រឡប់ទៅវិញទៅបើសិនជាភារៈគេមកឃើញអញនៅទីនេះគេនឹងយល់ថាអញមិនមែនជាកូនអនិកជនពិតប្រាកដដែលគេកំពុងតែតាមស្រឡាញ់នោះទេហើយវាយ៉ាងម៉េចទៅគឺគេនឹងឈប់ឧបត្ថម្ភអញនោះអីគេឈប់ឧបត្ថម្ភខ្ញុំឬក៏ឈប់ឧបត្ថម្ភចៃទៅវិញទេទោះជាគេឈប់ឧបត្ថម្ភអ្នកណាវាមិនសំខាន់នោះទេតែពេលនេះអ្វីដែលយើងត្រូវការអញធ្វើគឺចាក់ចេញពីទីនេះក្នុងពេលនេះកន្លែងនេះវាមិនស័ក្តិសមនឹងក្រេឌីតរបស់អញទេ
ចាស់ស័កសមជាមួយនឹងក្រេឌីតបែបណាទេចៃស័កសមជាមួយនឹងក្រេឌីតមនុស្សដែលកំពុងតែសាងរូបភាពល្អតែនៅខាងក្នុងរលួយដូចជាចាញ់អញ្ចឹងមែនទេអូយជាងយកទឹកក្តាំងញាត់មាត់អញឥឡូវហើយឈឺណាស់ចៃអូយជាងអញចេញពីទីនេះឥឡូវនេះខ្ញុំមិនធន់ចង់ចេញខ្ញុំប្រាប់ហើយថាខ្ញុំរកការងារធ្វើនេះខ្ញុំមិនចង់មានសម្ពាធទេមិនមែនពេលនេះទេអញត្រឡប់ទៅវិញភ្លាមអូយហើយនិយាយជាមួយយើងឲ្យដឹងរឿងអូចេលែងដៃខ្ញុំខ្ញុំឈឺណាស់ណាចេលែងដៃមកនេះលែងខ្ញុំឈឺចេអូយលែងខ្ញុំឈឺហើយនារាគីនឹងអូនេះគឺចាខ្ញុំឈ្មោះរ៉ូសខ្ញុំមកទីនេះគឺចង់ដាក់ពាក្យធ្វើជាអ្នកចម្រៀងព្រោះថានៅឯស្រុកអ្នកណាគេក៏ល្បីដែរថាខ្ញុំច្រៀងពីរោះហើយមានចង្កេះតុនបកែរំទៀតផងតែចៃដនចៃគាត់ប្រាប់ថានៅទីនេះមានអ្នកចម្រៀង full high គេមិនត្រូវការអ្នកចម្រៀងបន្ថែមទៀតទេខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់នេះអញកំពុងនិយាយស្អីហ្នឹងអញមានដឹងថាអញនិយាយជាមួយនឹងអ្នកណាទេគឺអញកំពុងតែនិយាយជាមួយនឹងហៀបុនថនជាថៅកែក្លឹបនៅទីនេះណាអូចៃខ្ញុំដឹងតែមកតែអញដឹងរឿងអីខ្ញុំមិនដឹងនោះខ្ញុំមកលើកមុនណាខ្ញុំបានឃើញហៀដល់កាត់ម្ដងហើយហៀបាននិយាយទូរស័ព្ទពីរឿងការងារមនុស្សខ្ញុំនេះគឺពូកែសង្កេតនិងពូកែចងចាំខ្លាំងណាស់ដោយសារតែហៀនេះមានរូបរាងសង្ហាខោដាច់ពីប្រពផ្សេងផ្សេងដែលខ្ញុំឃើញនៅទីនេះកាយវិការនិងពាក្យសម្ដីរឹកពីរបស់ហៀគឺប្រកាសជាមិនមែនជាមនុស្សធម្មតាទេគេហៅថាអ្នកមានមុខមានមាត់ថ្លៃថ្នូរហើយនឹងខ្ពង់ខ្ពស់ពិតជាពូកែសម្ដីណាស់ហើយចុះមានបានទៅជួបសម្ភាសជាមួយអ្នកមេការនៅទីនេះហើយនៅចាណៃទេគឺប្រជាប្រាប់ថាចាំជួបជាមួយហៀតែម្ដងអោះហៀនឹងសម្ភាសខ្ញុំដោយផ្ទាល់ចានេះអញនិយាយស្អីហ្នឹងអឺចាគឺអឺប៉ាត់មែនហើយចានិយាយល្អពីហៀប្រាប់ខ្ញុំច្រើនណាចាប្រាប់ថាហៀចូលចិត្តមនុស្សដែលស្អាតហើយនឹងមានសមត្ថភាពជាពិសេសគឺចូលចិត្តមនុស្សដែលមានត្រង់ត្រីដូចជាខ្ញុំនេះសំទោសណាស់ហៀខ្ញុំមានការនិយាយជាមួយគ្នាទេចៃតែខ្ញុំនិយាយជាមួយហៀមិនទាន់ចាប់ទេចៃមកនេះសិនលេងមកនេះចៃលេងខ្ញុំឈឺណាស់ចៃលេងចៃអោះស្អីនឹងចៃហេតុអីក៏មកវាយខ្ញុំនេះមនុស្សណាមិនមែនសត្វកោសត្វកបៃទេណាមកពីអញជាមនុស្សនឹងហើយទើបជាងទីហើយអញចាំនេះហេតុអីក៏អញប្រហឹនមកណាអញហ៊ានតណៃនាំខ្លួនឯងនៅចំពោះមុខហៀបបន្ថនតើអញមានសុខយើងដែរអត់ចាំដល់ចៃឆ្លៃចាំដល់ចៃអនុញ្ញាតកាពះខ្ញុំវាក្រៀមស្វិតអស់ហើយណាចៃយើងមិនទាន់នឹងអញបោះបាយស្លាប់មកពេលហើយណាជីវិតអញកំពុងតែស្គមស្កាងជាមួយនឹងប្រវត្តិកូនអនិច្ចជនមកពីបរទេសហើយអញសុកសុកទៅរៀបរាប់ប្រាប់ហៀបន្ថនថាអញចង់ធ្វើការនៅទីនេះអញនេះហ៊ានកាត់មុខកាត់មាត់យើងដល់ថ្នាក់នេះហ៎យើងប្រាប់អញណាមិនធ្លាប់មានអ្នកណាម្នាក់ធ្វើបែបនេះដាក់យើងពីមុនមកទេតែខ្ញុំនឹងហេតុដែរធ្វើព្រោះចាយគេប្រវាញ់កម្លាំងយើងឈាមរបស់ខ្ញុំខ្ញុំប្រាប់ចាយចន់ណាខ្ញុំជួបរឿងគេបោកប្រាស់ខ្ញុំមកឆ្អែតចន់ហីដូច្នេះខ្ញុំមិនអាយមេរៀនដល់ដាច់ដដែលវាកាត់ឡើងច្រាំដែរមកលើរូបខ្ញុំទេបើវាចង់កាត់ណាវាក៏គួរតែជាមេរៀនដាច់ថ្មីខ្ញុំប្រាប់ចៃណាបើចៃហ៊ានតែទៀតខ្ញុំម្ដងទៀតខ្ញុំនឹងទៀតចៃត្រឡប់ទៅវិញដូចគ្នាហើយបើចៃមិនចង់ចាំអ្វីដែលខ្ញុំនិយាយទេខ្ញុំនឹងរីភីតឲ្យចៃស្ដាប់ឡើងវិញម្ដងទៀតថាខ្ញុំនេះឈ្មោះផ្លេងខ្ញុំធ្លាប់ជួបរឿងឈឺចាក់រឿងបោកប្រាស់មកច្រើនហីមនុស្សល្អខ្លាំងខ្លាយបែបណាក៏ខ្ញុំធ្លាប់ជួបមកដែរមនុស្សចំពុកដូចជាចៃនេះខ្ញុំមិនញញើតទេជាពិសេសគឺខ្ញុំស្អប់ស្អប់មនុស្សស៊ីកម្លាំងស៊ីញើសឈាមរបស់ខ្ញុំបើចៃចង់ស្រួលខ្លួនណាដកអាចចំណាយដាក់អពភិរៈនោះឲ្យចៃមកឲ្យខ្ញុំមកហើយបើចង់ច្បាស់លាស់ណានិយាយគ្នាដាច់ស្រេចថាការដែលគេងចំណេញលើខ្ញុំនេះនឹងគេងប្រមាណដងនិយាយគ្នាឲ្យដឹងរឿងទៅនាងភ្លើងចាខ្ញុំនឹងហៅភ្លើងមិនចាំបាច់ចាស់ហៅឈ្មោះខ្ញុំច្រើនដងទេតែកុំណាចាកុំហៅខ្ញុំបែបនេះនៅកន្លែងផ្សេងផ្ដេសផ្ដាសប្រយ័ត្នគេច្រឡំប
รู้ขย่มนี้ก็จะขมวดบาดใจขย่มชมรสจำเรื่องในพังนี่ใส่จังไรนี่ขมิ้นชกุดยังคำอันนอไอ้นี่ไอ้เหมือนตัวหนึ่งมีนสลับพ้องไอ้เห็นบอกมาคำยังพ้องไงไอ้เห็นเถื่อแบบนี้ได้ยังพ้องไงเฮ้ยกูก็ได้ฉันนะใส่จังไรจังยอยยังทวีจิตชนนจังยอยยังนี่ทวีเอาไว้ตามจัดดับใบพัดไปย้ายพุทธครุ่นดับบักครุ่นไอ้ยี่กัดเขาให้เจ้าเหมือนพร้อมอันนาแกจนยังเงี้ยแบบนี้ตีใส่กันนึงเนี่ยนากระปองทวีใส่นึงสมตัวจ้าจะไปดับบักยงปัดเจ้ามันเลยปัดแมนจบปีนาเกมาเต้จะมันประกาศตีตัวแต่ลูกตูดซับได้เติบดังเมียนไก่มันตีจำเรียบสู้ในนี้คือชื่อมันจับเจ้าแต่แมนตีเมียนไก่ไปเสด็จขึ้นตรายชายสำนวนนี้ได้ตีบาดกึ่งเมียนพี่แต่หนึ่งคือติ้งบ้องรบลงหายยืดกาบ้องระยะเปลี่ยนบุญขายหายผู้ยืนนะบ้าเชียร์เยี่ยมตูดซับห้องอีเมลพองใต้ขึ้นการชายตอบต่อสองทั้งไงเนี่ยผู้ยืนจุลคัดจุนอำนังส้มอโจคลุ้นออสไลน์ปัญหานี้ในการระยะไล่ธนีกี้ระบบปุยิงทำแบบนั้นแต่เนี่ยบังรำลุให้มันมันบังบุญใครนี่คือจีแพรเยี่ยมจับแจนิตาแมนทีอัดดิขย่มจีมัดแพรได้สนะในเตียนนี่บันออสั้นใต้ปนนะส้มไอเลยขัดได้มากขย่มขย่มลงประดับดำนังนี้แต่ไอมันจับดิบ้าเอาคนหันจังโอ้ยเจสำนังให้ปรึกมันเนี่ยใส่เมาแต่ขจมดบ้านปรับเนี่ยใส่ตีกรอนแต่เนี่ยใส่ประดับขจมทาบันสันเจนในนิ่งเราเมาเอาขจมตุลสับแต่ปรับก้นเนี่ยใส่นู้เจนอ่ะนะอ๋อเนี่ยใส่คือประปนระบาดโลกเพรียงประปนโลกเพรียงแกมาตีนี่ได้จ้าตรังให้ใต้กับปรับทาขจมปรับไอ้นะขจมันตอนทานหนักดักจัดตู้รูซับปรับเนี่ยใส่ไปเรื่องได้ในนิ่งเราตลอดมาเวงตีขจมปรับตามตรองจอกขจมจะจัดในนิ่งเรานะขจมจะปะปูในนิ่งเราเลยตู้รูซับระบอกแกเลยเป็นมันได้จ้าขจมสัวทานเลยตู้รูซับระปนระบอกจะไว้ไอ้เลยเป็นมันได้ปัจเจียมันต้องจมในยืนก็ขาดได้มาดองนี้แต่ต้องปาช่อมแต่มีนคลายคลายอากาศนี่จำเป็นเลยทะเลเกียเต็งพเจ้าบ้องรำลัวไม่จะเมากระแองกระอังอดครุ่นอังท้ายจะก้นแหนมีนหรือมวยก็กดบอมร้องระบาดเวียกระทักช่อมนี่จะก้นอันเนกชนเวียแต่ต้องช่อมระบายบานพัดไปยาวกลายเป็นแต่ต้องเนี่ยหายอาเดี๋ยวเมาช่อมฟิงอ๋อฮะกระแต่แบบนี้หล่อมาหายจังเนาะใต้แบบแบบในตีดช่อมกู้แต่รอไปที่ดอกครุ่นในบ้านหล่อบันเต็กบ้านเนื้อบันทอแบบนี้เรื่องนั้นเวียแต่จะแบบนี้ฮอปปี้กาสแมนฮอปปี้เอาไว้ไว้แต่อดเด็กช่อมเปลี่ยนตกกูแต่ดอกคลุนแบบนั้นเราเอาแต่เพลิงแมนไฮคือประปุ่นดอกบักเก้ประปุ่นดอกบักเก้แต่เมื่อกดได้จะหัดพาถวายก็ชิมดอกคลุนไงบอมพอดโอเคนะโรคือบองนะบองเพรียะโรคเนื้อขังขนมมันตีเราให้แล้วข้าวหนึ่งฉับดำเลยอย่าบานแสบจ้าคือชิมนักขังขนมจำเต็กนะชิมสมเสียเป็นเต็กเส้นแต่หนึ่งงดตะรุ่ยอ้าวนี่ภรรยาระบบ้องภรรยาแม่นเต้ខ្ញុំទូរស័ព្ទទៅនេះគឺចង់ប្រាប់ថាដំណែងជាប្រពន្ធចុងនេះចិត្តផុតអនាថាគឺប្រហែលជានឹងត្រូវឡើងតែងតាំងឲ្យខ្លាចជាប្រពន្ធពេញសិទ្ធបើសិនជាប្រពន្ធដើមសំងំស្ងៀមមិនធ្វើអីសោះណាអូគឺនៅផ្ទះវិឡានឹងណាផ្ទះវិឡាដែលបងភរិយាទិញទុកចាំគ្មានអ្នកនៅគឺគាត់ប្រកាសជាទុកឲ្យខ្ញុំនឹងឯងបើទំនេរក៏មកលេងមិនណាអាចនឹងលេងហ្គេមជាមួយគ្នាព្រោះអត់សោះអូខេបាយបាយអស់សួស្តីបងហាត់អីក៏មកទាំងថ្ងៃគឺព្រោះតែបងនឹកអូននឹងណាអហាប៉ាត់មែនទេបងនឹកខ្ញុំមានយកអីមកជាមួយអត់មានបងមានកាដូពិសេសឲ្យអូនកាដូអីទៅ
អូនបិទភ្នែកទៅអូឯណាកដោនោះមិញឲ្យហាញ់តាជាកដោនៃក្តីស្រឡាញ់ប៉ាត់ជាស្វីតខ្លាំងណាស់ណោអញ្ចឹងចុះទៅខាងក្រោមទេអត់ទេបងនិកអូនបងចង់ជួបអូនចង់នៅក្នុងបន្ទប់តែពីរនាក់ជាមួយនឹងអូនប៉ាត់មែននេះអញ្ចឹងចូលមកអង្គុយមកអញ្ចឹងអេបងប្រាប់ថាបងនៅលេងប្រពន្ធបងតែពេលណាទៅគឺឆាប់ឆាប់នេះហើយអូនហើយឆាប់ឆាប់នេះឆាប់ឆាប់នេះតែពេលណាទៅឆាប់រហូតទាល់តែខ្ញុំត្រឡប់ទៅបរទេសវិញហើយបងនៅនៅឯកាម្នាក់ឯងមែនទេកុំនិយាយបន្លាចបងណារ៉ូនេះរកគិតចង់ត្រឡប់ទៅវិញពីណាគឺនៅពេលដែលមានអារម្មណ៍ថាធុញនៅទីនេះនោះអីបងភារៈឆាប់ចុះមកនិយាយគ្នាបងនៅជាមួយនឹងស្រីចង្រៃនោះមែនទេវ៉ាវពិតជាលឿនជាងអាមិចទៅទៀតនេះគេនៅម្ដងណាហ្នឹងឬខ្ញុំហៅគេគ្រាន់តែទូរស័ព្ទទៅភ្លាមក៏មកដល់ផ្លែតែម្ដងបងភារៈសំឡេងអ្នកណាហ្នឹងអ្នកណាមករកអីអឺអូនណាអូននៅក្នុងនេះហើយចាំបងចុះទៅមើលអូនកុំចុះទៅអីណាចេះឲ្យយើងឡើងទៅលើតើអញមកខាត់យើងធ្វើស្អីហ្នឹងអូននេះហើយអូនមករកបងនៅទីនេះធ្វើអីហើនេះជាផ្ទះរបស់ខ្ញុំខ្ញុំមករកបងមិនបានទេឬមួយក៏បងតែផ្ទះនេះទុកចិញ្ចឹមស្រីអូននេះកុំមកស្រែកលោឡាបែបនេះដាក់បងណាឆាប់ត្រឡប់ទៅវិញទៅត្រឡប់ទៅណាលោឡាបែបនេះស្អីកុំប្រាប់ណាថាបងទុកមីស្រីចង្រៃនោះនៅបន្ទប់ខាងលើខ្ញុំនឹងឡើងទៅចាប់បោកវាខ្ទេចអូននេះអូយលោកស្រីកុំលោកស្រីកុំអីណាស្ដាប់បងណាគ្មាននរណានៅខាងលើទេអូនត្រូវតែត្រឡប់ទៅផ្ទះវិញជាមួយបងមកទៅផ្ទះវិញជាមួយបងឈប់ក្រែងនេះក៏ជាផ្ទះរបស់យើងដែរមែនទេហេតុអីក៏បងប្រញាប់នឹងខ្ញុំត្រឡប់ទៅវិញម្ល៉េះច្បាស់ណាស់ខ្ញុំច្បាស់ 100% ថាបងប្រកាសជាលក្ខស្រីនៅខាងលើនោះមិនខានឆាប់ឡើងទៅសម្រួលខាងលើទៅចាស់ចាស់ចាស់អូយព្រះហើយហួសពេលហើយទៅលេងបានហើយចុះមកបាត់ទៅហើយមានរឿងអីនឹងបងភារៈអ្នកណាមកលោឡាអីហ្នឹងនេះបងជិះពាក់លុយគេមែនទេបានជិះគេមកតាមទៀបបែបនេះអូនាងស្រីចង្រៃយើងនឹងហាងគឺជាម្ចាស់បំណុលយើងមកទីមទីបំណុលដែលនាងលួចប្តីរបស់យើងទៅអ្នកណាអ្នកណាលួចប្តីអ្នកណាទៅពាក្យស្អីក៏ស្ដាប់មិនចុះតិចសោះអញ្ចឹងអូនេះគឺអ្នកនាងទេថ្ងៃមុនជួបគ្នានៅភោជនីយដ្ឋានម្ដងមិនទាន់បានស្គាល់គ្នានិយាយគ្នាច្បាស់ផងក៏ឆាប់បញ្ចេញប្រតិកម្មនេះគេហៅថានារីរងប្រតិកម្មហើយបានទៅពេទ្យពិនិត្យមើលហើយនៅថាអាការៈបែបនេះមានថ្នាំអីអាចព្យាបាលដែរឬក៏អត់ងាយប្រតិកម្មបែបនេះប្រយ័ត្នណាប្រយ័ត្នមានគ្រោះថ្នាក់ដល់ជីវិតនាងអូននាងមកជាមួយយើងផងហ៎មកនៅផ្ទះយើងហើយលួចលាក់ជាមួយនឹងប្តីយើងហើយហ៊ានផ្កើដាក់យើងផងហ៎នាងណាពិតជាអស្ចារ្យខ្លាំងណាស់យើងសុំមើលស្បែកបងនេះតិចមើលអូននេះកុំធ្វើអីប្រដេផ្ដាណែនេះខ្ញុំមិនបានជាប់ប្តីរបស់អ្នកណាទេណាបងភារៈជួយខ្ញុំផងនេះក្រែងបងភារៈសន្យាថានឹងលែងប្រពន្ធហើយមករត់នៅជាមួយនឹងខ្ញុំហីហេតុអីក៏ពេលនេះមានរឿងបែបនេះកើតឡើងខ្ញុំមិនចង់ពាក់ព័ន្ធជាមួយនឹងមនុស្សប្រុសខ្លួនមួយជិះទូពីបែបនេះទេយើងនឹងប្តីនឹងឯងម្ដងអើយណែគ្រប់គ្រងអារម្មណ៍តែមានហេតុអីក៏ធ្វើប្រេះផ្ដាសបែបនេះខ្ញុំហ៎គ្រប់គ្រងអារម្មណ៍ខ្លួនឯងលែងបានហើយនៅពេលដែលខ្ញុំគ្រប់គ្រងបងមិនបាននោះបានហើយលែងខ្ញុំទៅខ្ញុំសុំប្រាប់ណាខ្ញុំមិនត្រូវការតាក់ទងជាមួយនឹងបងភរិយាតទៅទៀតទេបងភរិយាស្ដាប់ឲ្យច្បាស់កុំមករញ៉េរញ៉ៃនឹងជីវិតរបស់ខ្ញុំតទៅទៀតខ្ញុំសុំចាត់ចែងនៅក្នុងពេលនេះរស់ស្ដាប់បងសិនខ្ញុំមិនត្រូវការស្ដាប់អីទាំងអស់និយាយគ្នាជាមួយប្តីប្រពន្ធរបស់បងឲ្យយល់រឿងគ្នាខ្ញុំមិនត្រូវការតាក់ទងជាមួយនឹងបងប្របងសន្យាថាបងនៅនៅ single តែពេលនេះបងមិនបាននៅ single ទេប្រពន្ធរបស់បងរងរឿងខ្ញុំដល់ថ្នាក់នេះខ្ញុំមិនមែនជាមនុស្សស្រីដែលឲ្យគេតាក់ទប់ free free បែបនេះទេចុះចែកគ្នាឲ្យដឹងរឿងឲ្យសុបាយចុះខ្ញុំនឹងបងចាប់គ្នាត្រឹមហ្នឹងអូខេរោបងភារៈបងមិនអាចទៅណាបានទាំងអស់ត្រូវនៅទីនេះនិយាយអូនឈុតហើយអ្នកនឹងឈុតពិតប្រកបគឺបងនឹងហើយ
นิดบานเฮ้ยฉบชูเต้ยส่งไอ้ชูดอนาติดบานเฮ้ยฉบชูติดเต้ยสำนักละให้ได้เฉลี่ยนุบังเรียนชมครบแจ้งบังเรียนบักแลนบังเรียนเพศอังเลตัวเจ้าขนมระยะเปย์คล้ายแต่ชมปัจจัยสารคลุนไอ้เนี่ยได้ฉับฉับบ้านฉับเจ๊ฉับจองจำครบแจ้งเลื่อนแบบนี้เจ้ามาอันวัดจะสร้างกับบ้านพ่อเอาคนนับเพลิงได้อันรักมอมให้ได้อันปูกายจังนี้เจ้าต้นบันเต็งบันตัวพร้อมชื่อสัตใต้ก็มันขัดบังได้จังหักนักกับบ้านลานมวยจีกรันบาดได้ใต้เจ้ามันเอาคนชายและจงไรนุ่ยปีปลุกแก่แก่จำแนงได้ยังชันปิดตีบมพอดอันเมาหายยังจำขจมันตีเมื่อไอ้อาใจติหัดไอ้ก็อันแต่บังกอบจูบเลี้ยงโดยเชื่อเรื่องช่วยแผ่นดินจังฮะเนี่ยนะเนี่ยนะบังกอเรื่องไอ้อ๋อก็ปรับนะถ้าแกตัวสัมมาปรับใจให้ตรังให้นี่ฮะบางทีมันเต้มาปรับจึงตีไอ้เนี่ยก็มันริกาปรับจึงได้นี่ไอ้ดอสลาประหดดอทนามันริกาเรื่องอะไรแต่งอ๋อปรับจึงจังไงโอ้หูยแกเลื่อนคลังนะเอาแกในใจมนเต้ขยมก็ใจหัดได้นะใจเคยได้เต้เคยสอกกับบ้านขยมอย่างนั้นกันตริงกันตรังสบายขยมชมอ้ายสนาได้เนี่ยนะก็สนาได้ประพ้นระบักแกใจมันส่วนน้อมขยมมันอันนัดขยมเต้ฮัดไอ้ก็สอกสอกประพ้นแกตลกเรื่องอังจังเฮ้ยขยมทำไมไม่ดังดังเต้บ้าใจจังดังนะตัวระสับแต่ส่วนประพ้นระบักแกเต้ตรายการอะไรตีขยมไอ้ยนี่หนิงเพลิงจ้ะขยมกับเพลิงหันไอ้กูช่วยจับมันจับชิมว่าขยมอะไรจ้ะไอ้กับฟงแต่ดดเพลิงเอาแช่ได้ครูนไอ้ให้นะขยมมันบัดดดตีใจดังตีใจแต่ต้องหนาหน้าแกเอาขยมอากดจังไรนู่นนั่นแกก็จะหนักมีนคลายคลายตีแต่แกนู่นนะก็บ้องรุมลุ่มจมแปะบ่มนอดถึงแกบนคลายให้นี่ใจสำนังให้ได้ขึ้นรบดักคลุนใจมาตอนเป้นบานลานมือจีกับไอ้เน่บังคลุนบังปราณอัดไปจ้าขมิดบานไอ้ตึงอ่ะแล้วกลายมองหนังชายเราสิไอ้เสือประวัติได้กูเราสิอาจจะบ้าหลบพังกี้จะเปียบบ่มนอดถนีกินนั้นตาไปจังไหมเนี่ยมีสมัยนี้ตาเนี่ยน่าแตกได้มันจะเปียบบ่มนอดถนีกินนุ๊กอ่าฮะขึ้นมันจะบ้าไปเรื่องนี้ได้ถ้าตาเนี่ยมีนักฆ่าได้มันจะเปียบบ่มนอดถนีกินนุ๊กปนตาไว้ได้ขยมจะบักคือขยมทันแกมันแน่นุ่มมาเต้บับจะจังตองขยมชันจิ้งมันแม่นเอาขยมตองแกเป็นตีขยมกับปนตาสงสัยท่าแกประหารจะจังตองคนอันนี้ก็เชิญเรียบกันให้ตระหนักบาร์เต้ให้จังใครก็ได้เจ้าคนอันนี้ก็เชิญนุ่มใจแอขยมดักคลุนไปนี้ก็เชื่อสำนักละอ่อนบ่ใจให้บัดตกแต่บันเตะเตี้ยเอาเกดังทักช่อมเชื่อหนานนู้เกดประกอบเชื่อมบ่อยสอดบ่ใจเชื่อมันแข็งใจเมียนดังอ่อนท่าเวียนหนังเตะเชื่อแบบนี้บ่ใจตรายเกดบ่อยสอดด้วยเชื่อมันตรายเกดบ่อยโรมจังจึงปัดเชื่อมือไอ้เหมือนพลุต่อแต่ซ้อให้แต่ยื่นน้อมไอ้ดับโบมาตินนี้ไอ้กรอนตาจิกไม่ใส่ตุ่มหมวกมันเนี้ยยื่นมันนึกสมานตีอ้ายเนี่ยคล้ายที่มนุษย์มันเนี่ยเซ็งเตี้ยนี่จะปูหมกเจ๊งเนี่ยไปนี่ใช่อาไปได้ใช่นักสมาร์ทมาดอกเกอร์มินชันนะจังใช่ก็มาแปะพรอนจมูกเด็กชมเตี้ยนะดับบ้องชมกระแทกชมได้รับเงียบจมูกเด็กใช่นั่งตัวหลับมาเป็นเด็กเจ๊กเนี่ยดังเรื่องตายเป็นนี่มารักเปียดได้ใช่เหมือนเจ๊งดักชมจ้ะขมิ้นมนุษย์สิ้นเจตนาจมูกเนี่ยสมัยแต่บันเต็งขยมเตยประปนอากาศนุ๊กเวยบาดสะพังใจขมิ้นสุนอมขยมตีใจมาดับปังปังดักขยมสู้รอดแต่พ่อไปย้อยโอเคบ้านนี่ชอบสควอชในเตี้ยกับบ้านได้ใช่เอาไว้ได้ใจทั่วหลอดดักขยมขยมหนังตูตัดเฉียบม้วนหนังลอยได้ใจตัวตูดไปแก้มันนุ๊กคือกรบกรันให้ตอนแต่ยังเหมือนบาดสควอชในตีโอ้นี่ก็ไม่จริงไรอ้ายเห็นปลาสมัยบัดหนึ่งด่ายิงพ้องเอ๋
អ្នកណាក៏ខ្ញុំហ៊ានដែរឲ្យតែមិនត្រឹមត្រូវដាក់ខ្ញុំបាយឡៃសិនហ៊ានលៀសិនហីអេនេះបច្ចុប្បន្នក្តៅក្រហាយណាស់ចៃលាក់ចង្រៃនេះយើងខំមានមនោសញ្ចេតនាត្រឡប់ទៅវិញគិតថានឹងនិយាយគ្នាលក់ឡាននេះយកលុយចែកគ្នាតែគេនេះបែរជាគ្មានការជោគជលការអាណិតអាសូរគ្មានមនោសញ្ចេតនាគ្មានអារម្មណ៍ក្នុងនាមជាមនុស្សអីជាមួយយើងសំបីតែបន្តិចមនុស្សស្អីឃើញតែផលប្រយោជន៍ឃើញតែលុយហីហេតុអីក៏សម្បោមនុស្សបែបនេះខ្លាំងម្ល៉េះគួរឲ្យធុញមែនអត់សួស្តីបានអសុំចូលគៀនបន្តិចមកយើងនិយាយគ្នាបានលោកប៉ូលីសនេះខ្ញុំឆប់ស្តប់កំហំនេះខ្ញុំមានបានធ្វើអីបំពានច្បាប់ចរាចរណ៍នេះខ្ញុំមិនជាប៉ូលីសចរាចរណ៍ទេខ្ញុំគឺជាប៉ូលីសផ្នែកព្រហ្មទណ្ឌស្អីគេទៅស្អីគេនិយាយថាម៉េចឡាននេះទិញបងរំលោះមិនបានបងកន្លះឆ្នាំហើយអូយខ្ញុំមិនដឹងរឿងនេះទេអូខេចូលឡាននេះចិត្តណាខ្ញុំសុំមិនពាក់ព័ន្ធមិនដឹងអីទាំងអស់មានលេខទូរស័ព្ទម្ចាស់ឡាននេះហើយណាបើមានហើយក៏ខលតែគេចឹងណាខ្ញុំគ្រាន់តែជាមិត្តភក្តិដែលគេឲ្យខ្ចីឡានជីតែប៉ុណ្ណោះនេះរឿងអីផ្សេងខ្ញុំសុំមិនដឹងមិនលើអីទាំងអស់ខ្ញុំសុំលាសិនហើយអូទិញឡានមិនឲ្យលុយគេហើយថែមទាំងជីមកអួតគេមកអួតឯងទៀតនេះលោកប៉ាលីមនុស្សសម័យនេះណាស្អីក៏មានដែរពិតជាគួរឲ្យស្អប់គួរឲ្យខឹងមែនឆាប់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 តែបានហើយជំរាបសួរចៃមកគួសំស្អីកំពុងតែអារម្មណ៍មិនល្អផងអើយគ្រាន់តែគេជំរាបសួរក៏ខោដែរចៃខ្លួននៅ